ចម្រៀង kpop ទាំង 10 រូបដែលមានអ្នកចុចស្វែងរកច្រើនជាងគេនៅលើ បណ្ដាញ សង្គម ផងដែរ ព័ត៌មាន ដក ស្រង់ នៅ ក្នុង ប្រទេស កូរ៉េ យោង តាម ការ ចុះផ្សាយ របស់ Korean Bomb.com បានឲ្យដឹង ថា សម្រាប់ ឆ្នាំ 2020 កន្លង ថ្មីៗ នេះ សមាជិក ម្នាក់ៗ បាន ក្លាយ ទៅ ជា តារា ប្រុស នាំ មក គេ សម្រាប់ ការ ចុច ស្វែងរក ច្រើន ជាង គេ ទូទាំង ពិភព លោក នៅលើ បណ្ដាញ សង្គម រយៈ YouTube នៅ ថ្ងៃ នេះ យើង ខ្ញុំ សូម ណែ នាំ ជើង ខ្លាំង ចំនួន 10 ដួង ដែល ជា កម្ពូល តារា ចម្រៀង K-pop ដែល មាន អ្នក ចុច ស្វែងរក ចំនួន ច្រើន បំផុត មក ជម្រាប ជូន ស្ដាល់ ប្រិមិត្ត ចង់ ដឹង ថា មាន តារា រូប ណា ខ្លះ យើង ទស្សនា ជួបនឹង រូបភាព ក៏ ដូច ជា បទ ភ្លេង ទាំង អស់ គ្នា បាទ ទស្សនា ដូច តទៅ ទៅ ទៅ Thank you.